ក្រសួងសុខាភិបាលនៅថ្ងៃទី24ខែកក្កដាឆ្នាំ2022នេះបានចេញសេចក្តីប្រកាសបន្តមីនបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ចំនួន23នាក់និងជាសះស្បើយ9នាក់សូមជម្រាបថាគឺត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី24ខែកក្កដាឆ្នាំ2022កម្ពុជារកឃើញអ្នកឆ្លងកូវីដ -19 សរុបចំនួន136000 588នាក់អ្នកជាសះស្បើយសរុបចំនួន133,398នាក់ស្លាប់សរុបចំនួន3,056នាក់